Rồi lấy dương cho càng nghe một dương một tốt đài chỉ càng nghe để chỉ cách ca để nhóm đạo để nghe phước của tôi với nhóm ma ca là càng nghe ca bị sập đam chẳng xong năm càng nghe là ngày nắng cái nhóm cho hỏi đang nghe phước từ lượng bệnh muối nhóm cho hỏi đang nghe phước từ lượng bệnh nhóm cho đang nghe chân ở phước từ lượng bệnh muối thì tôi năng làm chẳng nhóm cho tập năm project của nhóm ní việc này bán này vì từ sao thì dân thuộc ban nên thu được ông đang ngày chứ để tôi source ấy những người nhóm ơi nè thì hay ấy đến này cô chập vào đông lan ấyจะตกยำเอาไว้ให้ยำอันนี้รูปได้ที่ซาเลยยำดีไซน์คนตัดจิตเดโมอันนี้ยังมือเต้ยำบางแผนทูไอ้การติ้ยำปลามาจิตเดรัสทูกันไปยันต้องปิดตัดแต่เป็นยังไงฟึ่งเป็นแต่ยังไงตัดการปลาแผนทูตรงไปก็มอยมีกำพรเชิงไปไปกันต้องบางสะอาดจังไอ้เดี๋ยวนี้ให้เราจับเรามาฟองโปสเตอร์มั้ยนี่ที่มุ้ยเนี่ยล้างจนตัวกระกัดไปกรองตัวហើយរូប background ពីក្រោយនេះហើយទី2នេះអានេះគឺខ្ញុំប្រើប្រាស់ save ដូចគ្នាប្រើប្រាស់ save tool ដូចមុនហ្នឹងប៉ុន្តែគ្រាន់តែថាខ្ញុំបន្ថយ opacity អញ្ចឹងក្នុង concept អស់ហ្នឹងគឺខ្ញុំបានបរិញ្ញាអ្នកគ្នារួចអស់ហើយយើងគ្រាន់តែបន្ថយ opacity ទៅវាចេញនូវរូបរាងបែបហ្នឹងហើយតិចគឺយើងដាក់ធម្មតាហើយអានេះ save គឺយើងប្រៀបហិចទៅហើយដែរក្នុងការចាក់ពណ៌ចាក់អីគឺមាននៅក្នុងវីដេអូអស់ហើយបាទប៉ុន្តែអ្វីដែលខ្ញុំទៅចេះធ្វើនេះវិធីសាស្ត្រនេះអា blur background នេះ Ồ,រូបវាមែនទេវាអត់ blur background ចឹងឯងខ្ញុំចូលទៅក្នុងsource របស់ខ្ញុំក្នុងនេះអត់ដាក់ background ទេចាំខ្ញុំទៅ copy background នោះទៅឲ្យប៉ុន្តែខ្ញុំចង់ឲ្យអ្នកដឹងដែរទៅក្នុងកន្លែងហ្នឹងនេះ background ពិតវានេះឃើញវានេះអត់វាច្បាស់អត់តែក្នុងករណីនេះខ្ញុំអត់ចង់ឲ្យច្បាស់ហើយខ្ញុំចង់ឲ្យវា blur ឃើញអត់ចង់ឲ្យវា blur អញ្ចឹងអ្នកគេច្នៃកន្លែងហ្នឹងមួយធ្វើម៉េចដើម្បីចេញ blur background ហ្នឹងដោយរូបវាច្បាស់អញ្ចឹង នេះរូបទេយកជាការទេនេះវាច្បាស់អញ្ចឹងហើយនេះត្រូវដឹងគឺធ្វើទៅតង blur background ហើយ blur background ហ្នឹងគឺខ្ញុំមានវិធីសាស្ត្រឲ្យដែរនេះខ្ញុំគាត់ចូលពាក្យ filter ហើយ blur មកតែសំខាន់ធ្វើម៉េចឲ្យ blur តែមួយកណ្ដាប់ហ្នឹងអញ្ចឹងឥឡូវនេះគ្នារត់ឆ្នៃខ្លួនឯងចេញអត់ព្រោះបច្ចេកទេសឲ្យអស់ហើយ hand tool អីគឺប្រើ design បានហើយបាទអាហ្នឹងសម្រាប់ការងារយើងនៅថ្ងៃហ្នឹងថ្ងៃសប្តាហ៍ក្រោយហើយយើងនឹងធ្វើអា step តារាងហ្នឹងឲ្យហើយទៅហើយធ្វើអានេះទៅបាទ ចឹងថ្ងៃហ្នឹងយើងមានប៉ុណ្ណឹងយើងជួបគ្នាសប្តាហ៍ក្រោយ